ស្ដីលោកស្រីនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយសពិសីលោកហ៊ុនសែនចេញមកបដិសេធពាក្យចចាមអារាមថាខ្លួនឈឺធ្ងន់មន្ត្រីជាន់ខ្ពស់បកប្រឆាំងទៅជួបលោកសំរងស៊ីនៅក្រៅប្រទេសមុនពេលវិសាស្ត្រនកម្មច្បាប់ថ្មីចេញបនសាមុតលើកទី6ត្រឡប់មករៀបចំឡើងវិញនៅខេត្តកែបលោកម៉ាក្រុងថាគ្មានអ្វីដែលអាចបំបែកមិត្តភាពបារាំងនិងអាមេរិកបានទេប៉ូលីសអ៊ីស្រាអែល2នាក់ស្លាប់នៅក្នុងការវាយប្រហារនៅយេរូសាឡឹម RFIលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃសៅរ៍នេះបានចេញមុខបដិសេធចោលពាក្យចចាមអារាមដែលបន្តតគ្នាថាលោកកំពុងនៅបរទេសព្យាបាលជំងឺក្រោយពេលធ្លាក់ខ្លួនឈឺធ្ងន់តាមរយៈវីដេអូឃ្លីបលើទំព័រ Facebook លោកនាយករដ្ឋមន្ត្រីបញ្ជាក់ថាលោកកំពុងមានវត្តមាននៅទីក្រុងភ្នំពេញហើយពាក្យចចាមអារាមទាំងឡាយគួរត្រូវលុបបំបាត់អមរជនាជូនព័ត៌មានស្ថិតនៅក្នុងរថយន្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានទឹកមុខស្រស់ស្រាយប្រក្រតីបានអះអាងថាលោកកំពុងតែធ្វើដំណើរសង្កេតមើលទីក្រុងភ្នំពេញហើយត្រូវស្ទះចរាចរណ៍ដោយអ្នកធ្វើដំណើរទូទៅដែរតាមរយៈคลิปវីដេអូរយៈពេលជាង1នាទីលោកហ៊ុនសែនចង់គូបញ្ជាក់ជូនដល់ប្រជាពលរដ្ឋទាំងអស់ជ្រាបថាលោកមិនមែនកំពុងធ្លាក់ខ្លួនឈឺធ្ងន់ហើយត្រូវបញ្ជូនពីប្រទេសមួយទៅប្រទេសមួយទៀតដើម្បីព្យាបាលដោយពាក្យចចាមអារាមមួយចំនួនទេសូមបញ្ជាក់ថាក្នុងរយៈពេល 2-3 សប្តាហ៍ចុងក្រោយនេះពាក្យចចាមអារាមស្ដីពីការធ្លាក់ខ្លួនឈឺរបស់ប្រមុខរាជរដ្ឋបាលកម្ពុជាត្រូវបានបន្តតាមគ្នានៅលើបណ្ដាញសង្គម Facebook ពាក្យចចាមអារាមនេះកើតឡើងដោយសារតែកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដែលរៀបចំធ្វើនៅរៀងរាល់ថ្ងៃសុក្រត្រូវបានលើកពេលអស់រយៈពេល4សប្តាហ៍មកហើយពលគឺចាប់តាំងពីថ្ងៃសុក្រទី23ខែមិថុនារហូតមកម្លេះកន្លងមកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានិងអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានអះអាងស្របគ្នាថាលោកនាយរដ្ឋមន្ត្រីមានវត្តមាននៅក្នុងប្រទេសប៉ុន្តែការបញ្ជាក់នេះមិនអាចជំរះមន្ទិលសង្ស័យអំពីការធ្លាក់ខ្លួនឈឺរបស់ប្រមុខរដ្ឋបាលកម្ពុជាបានឡើយយ៉ាងណាក៏ដោយនៅក្នុងវីដេអូចេញផ្សាយនៅថ្ងៃសៅរ៍នេះលោកហ៊ុនសែននាយរដ្ឋមន្ត្រីសង្ឃឹមថាការចេញមុខបកស្រាយរបស់លោកនឹងអាចលុបបំបាត់ពាក្យចចាមអារាមអំពីការធ្លាក់ខ្លួនឈឺបានសម្រាប់លោកនាយរដ្ឋមន្ត្រីពាក្យចចាមអារាមនេះគឺជារឿងដ៏អកុសលហើយលោកចង់ឲ្យសាធារណជនទូទៅពិនិត្យមើលអំពីចេតនារបស់អ្នកដែលបង្កើតពាក្យចចាមអារាមនេះផងថាតើមានបំណងអ្វីឲ្យពិតប្រាកដយោងតាមលោកហ៊ុនសែនប្រសិនបើនាយរដ្ឋមន្ត្រីបាត់បង់តំណែងជាស្ថាពរដោយពាក្យចចាមអារាមមែននោះប្រទេសនឹងត្រូវជួបរឿងច្របូកច្របល់យ៉ាងពិតប្រាកដប៉ុន្តែលោកសូមឲ្យប្រជាពលរដ្ឋទុកចិត្តលើការទទួលខុសត្រូវរបស់លោកក្នុងនាមជានាយករដ្ឋមន្ត្រីគួរកត់សម្គាល់ផងដែរថានេះគឺជាលើកទី2ហើយក្នុងខែកក្កដានេះដែលលោកហ៊ុនសែននាយករដ្ឋមន្ត្រីប្រតិកម្មទៅលើពាក្យចចាមអារាមថាលោកកំពុងតែធ្លាក់ខ្លួនឈឺនិងកំពុងតែព្យាបាលខ្លួននៅបរទេសកាលពីថ្ងៃទី10កក្កដាកន្លងទៅលោកបានសរសេរសំណួរនៅលើបណ្ដាញសង្គម Facebook ថាតើលោកត្រូវតែប្រាប់មនុស្សគ្រប់គ្នាថាលោកកំពុងស្ថិតនៅទីណាដែរឬទេនិងថាបើទោះបីជាលោកស្ថិតនៅទីណាក៏លោកមានលទ្ធភាពដឹកនាំកិច្ចការប្រទេសជាតិពិសេសបង្ក្រាបលើការបង្កចលាចលរបស់ក្រុមជនពាលនិងក្រុមជ្រុលនិយមបានដែរលោកព្រឹទ្ធាចារ្យលឺឡៃស្រេងអតីតមន្ត្រីជាន់ខ្ពស់គណៈបកហ្វុនស៊ិនពេជ្រនៅថ្ងៃនេះបានផ្ញើលិខិតចំហពីដាច់ដោយឡែកទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិតែក្នុងបំណងតែមួយគឺឲ្យស្នើទៅរដ្ឋសភាបង្កើតច្បាប់ការពារនាយករដ្ឋមន្ត្រីគ្រប់រូបដែលផុតអាណត្តិនៅក្នុងលិខិតចំហនេះបញ្យល់ថាច្បាប់នេះគឺដើម្បីជាការលើកទឹកចិត្តចំពោះគុណបំណាច់ក្នុងការដឹកនាំប្រទេសក្នុងអាណត្តិរបស់ខ្លួនកន្លងមកនិងដើម្បីរក្សាសន្តិភាពជូនប្រទេសជាតិឲ្យបានស្ថិតស្ថេរជានិរន្តរ៍ចំណែកឯមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិសំខាន់ក្នុងនោះរួមមានលោកកឹមសុខាផងបានធ្វើដំណើរទៅកាន់ទីក្រុងហុងកុងតាំងពីពាក់កណ្ដាលសប្តាហ៍នេះដើម្បីជួបជាមួយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិជំនួបនៅក្រៅប្រទេសនេះបានធ្វើឡើងខណៈដែលវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលើកទី2ដែលបានកាត់ផ្តាច់ទំនាក់ទំនងរវាងគណៈបកសង្គ្រោះជាតិនិងលោកសំរងស៊ីកំពុងបន្តរុញទៅមុខសម្រាប់មន្ត្រីគណៈបកប្រឆាំងដែលមានសមានចិត្តចំពោះលោកសំរងស៊ីបានចាត់ទុកជំនួបនេះថាជាជំនួបលក្ខណៈគ្រួសារតែប៉ុណ្ណោះvà សម្រាប់លំអិតព័ត៌មាននេះ ជ
ជំនួបដែលលោកសំរងស៊ីបានហៅថាជាលក្ខណៈគ្រួសារការពីរាត្រីថ្ងៃសុក្រទី14កក្កដាគឺធ្វើឡើងជាមួយអតីតសហការីរបស់លោកនៅក្នុងជួរគណៈបក្សសង្គ្រោះជាតិជំនួបនេះលោកសំរងស៊ីមិនបានបញ្ជាក់ថានៅទីណានោះទេតែបានបញ្ជាក់ត្រឹមថាគឺធ្វើឡើងនៅទីកន្លែងមួយជិតប្រទេសកម្ពុជានេះបើតាមការសរសេររបស់លោកសំរងស៊ីនៅលើគណនី Facebook របស់លោកនាថ្ងៃទី15កក្កដានេះប៉ុន្តែបើតាមការបញ្ជាក់ពីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិជំនួបរវាងលោកសំរងស៊ីនិងអតីតសហការីដ៏ស្មោះត្រង់របស់ខ្លួនគឺប្រព្រឹត្តទៅនៅឯទីក្រុងហុងកុងប្រទេសចិនគួរជំរាបជូនថាចាប់តាំងពីថ្ងៃទី12ដល់ថ្ងៃទី13ខែកក្កដាសប្តាហ៍នេះមកលោកកឹមសុខានិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិជាច្រើនរូបបានចាក់ចេញពីប្រទេសកម្ពុជាទៅកាន់ទីក្រុងហុងកុងប្រទេសចិនក្នុងបបហេតុជួបជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបន្ទាប់ពីរដ្ឋសភាដែលមានតែសមាជិកគណៈបកប្រជាជនកម្ពុជាចំនួន66រូបបានលើកដៃអនុម័តវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយកាលពីថ្ងៃទី10ខែកក្កដាហើយជំនួបដែលធ្វើឡើងជាមួយនឹងលោកសំរងស៊ីនៅឯទីក្រុងហុងកុងនេះក៏បានធ្វើឡើងនៅមុនពេលដែលវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយថ្មីដែលនឹងហាមឃាត់មិនឲ្យគណៈបកនយោបាយតាក់ទងជាមួយនឹងទណ្ឌិតនោះនឹងត្រូវព្រឹទ្ធសភាលើកយកមកអនុម័តនៅសប្តាហ៍ក្រោយនេះលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបាននិរទេសខ្លួនចេញពីប្រទេសកម្ពុជាតាំងពីខែតុលាឆ្នាំ2015មកបន្ទាប់ពីតុលាការទីក្រុងភ្នំពេញបានចេញដីកាចាប់ខ្លួនលោកនៅក្នុងសំណុំរឿងបរិហាកេលោកឧបនាយករដ្ឋមន្ត្រីហៅនំហុងអតីតរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកសំរងស៊ីដែលកំពុងជាប់ក្តីក្តាំនៅក្នុងតុលាការយ៉ាងតិចចំនួន4សំណុំរឿងផ្សេងទៀតបានលាឈប់ពីប្រធានគណៈបក្សសង្គ្រោះជាតិកាលពីខែកុម្ភៈឆ្នាំ2017បន្ទាប់ពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលើកទី1បានហាមឃាត់មិនឲ្យអ្នកទោសធ្វើជាប្រធានគណៈបកនយោបាយបន្ថែមលើនេះវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយជាលើកទី2និងបន្តហាមឃាត់មិនឲ្យគណៈបកនយោបាយប្រើប្រាស់សម្លេងរូបភាពឯកសារជាលាយលក្ខណ៍អក្សរឬក៏សកម្មភាពរបស់ទណ្ឌិតថែមទៀតបើមិនដូច្នោះទេគណៈបកនយោបាយនោះនឹងត្រូវរំលាយចោលឬហាមឃាត់សកម្មភាពមិនលើសពី5ឆ្នាំបើតាមលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិម្នាក់ក្នុងចំណោមមន្ត្រីជាន់ខ្ពស់ជាច្រើនអ្នកដែលបានទៅជួបលោកសំរងស៊ីនៅឯទីក្រុងហុងកុងបានលើកឡើងថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបានទទួលទានអាហាររួមគ្នាជាមួយនឹងលោកសំរងស៊ីកាលពីយប់ថ្ងៃទី14ខែកក្កដាលោកថាពួកយើងមានកិត្តិយសបានទទួលទានអាហារនៅក្នុងទីក្រុងហុងកុងជាមួយមនុស្សដែលពួកយើងនិងប្រជាពលរដ្ឋគោរពស្រឡាញ់មិនអាចបំភ្លេចបានឡើយបើទោះបីជាបន្តិចទៀតនេះច្បាប់តម្រូវឲ្យយើងដករូបសម្លេងនិងសកម្មភាពរបស់គាត់ចេញពីគណៈបក្សសង្គ្រោះជាតិក៏ដោយលោករុនរតវិស្នាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈកាលពីម្សិលមិញបានព្រមានថានៅពេលឆាប់ខាងមុខនាយកដ្ឋាននឹងអនុវត្តតាមច្បាប់ចំពោះការប្រព្រឹត្តល្មើសក្នុងការឈប់ចតដោយប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាទំនើបជាប្រព័ន្ធដែលអាចស្វែងរកអាសយដ្ឋានពិតប្រាកដរបស់ម្ចាស់យានជំនិះតាមរយៈផ្លាកលេខដោយមិនចាំបាច់ចំណាយពេលយូរដូចមុនឡើយចំណែកក្នុងករណីដែលម្ចាស់យានជំនិះមិនរៀងចាលនិងមិនគោរពតាមច្បាប់នគរបាលនឹងកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការតែម្ដងខ្មានកំភ្លើងដែលបានបាញ់ជិត10គ្រាប់ទាំងកណ្ដាលយប់នៅខណ្ឌដូនពេញត្រូវបានតុលាការសម្រេចចេញដីកាឃុំខ្លួនហើយកាលពីល្ងាចម្សិលមិញបន្ទាប់ពីប្រតិអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានសម្រេចចោទប្រកាន់ពីបទកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតតាមមាត្រា490នៃក្រមព្រហ្មទណ្ឌនេះបើយោងតាមអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញសូមរំលឹកជូនថាជនសង្ស័យដែលជាខ្មានកំភ្លើងដែលបានបាញ់រះជិត10គ្រាប់នៅខណ្ឌដូនពេញបានចូលសារភាពនៅទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថកាលពីថ្ងៃទី13កក្កដាការចូលសារភាពកំហុសរបស់ជនសង្ស័យខាងលើនេះគឺបានធ្វើឡើងបន្ទាប់ពីមានការចេញដីកាបង្គាប់ឲ្យចូលខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញចំណែកឯនាយកដ្ឋានកណ្ដាលសន្តិសុខក្រសួងមហាផ្ទៃបានប្រកាសលេខទូរស័ព្ទចំនួន2ខ្សែសម្រាប់ប្រជាពលរដ្ឋដែលទទួលព័ត៌មានឬជនរងគ្រោះជាមេដាបេដាអាណាព្យាបាលផ្ទាល់ក្នុងករណីបាត់ក្មេងឲ្យរាយការណ៍ជាបន្ទាន់ទៅកាន់នាយកដ្ឋានលេខទូរស័ព្ទទាំង2ខ្សែនេះគឺ031 201 2345និង031 601 2345ការប្រកាសយ៉ាងដូចនេះត្រូវបានក្រសួងមហាផ្ទៃអះអាងថាធ្វើឡើងបន្ទាប់ពីមួយរយៈពេលចុងក្រោយនេះមានព័ត៌មានចុះផ្សាយក៏ដូចជាបណ្ដាញសង្គម Facebook បានចែកចាយបន្តគ្នាអំពីករណីបាត់ក្មេងជាញឹកញាប់ដែលខ្លះបាត់នៅតាមសាលារៀនឬតាមទីសាធារណៈផ្សេងៗដែលពុកម្ដាយនិងក្រុមគ្រួសារក្មេងទាំងនោះអះអាងថាត្រូវបានជនមិនស្គាល់មុខចាប់យកទៅ
ក្រសួងទេសចរនឹងរៀបចំពិធីបុណ្យសមុទ្រលើកទី6នៅខេត្តកែបនេះចុងខែធ្នូដែលនេះគឺជាដំណើរវិលជុំទី2បន្ទាប់ពីខេត្តកែបទទួលរៀបចំបុណ្យសមុទ្រម្ដងឬមកហើយអ្នករៀបចំកម្មវិធីបានអះអាងថាបុណ្យសមុទ្រនៅឆ្នាំនេះមានលក្ខណៈពិសេសជាងបណ្ដាឆ្នាំមុនៗដោយមានការប្រណាំងទូកក្ដោងនិងមានសិល្បៈនៃការបាញ់ទឹកអមជាមួយនឹងបទភ្លេងអេងគឹមហុងរាយការណ៍ការប្រណាំងទូកក្ដោងនឹងមានការចូលរួមប្រឡងប្រណាំងរវាងកីឡាករកម្ពុជាជាមួយនឹងកីឡាករឬកីឡាការិនីមកពីប្រទេសវៀតណាមនិងប្រទេសថៃកីឡាប្រភេទនេះក៏ធ្លាប់ដាក់តាំងបង្ហាញម្ដងរួចហើយដែរនៅក្នុងអំឡុងពេលបុណ្យសមុទ្រនៅខេត្តព្រះសីហនុកាលពីឆ្នាំទៅមិញតែមិនមានការប្រឡងប្រណាំងដោយដែលគឺក្រុងធ្វើនៅឆ្នាំនេះទេត្បិតតែកីឡាប្រភេទនេះត្រូវបានបន្ថែមនៅក្នុងពិធីបុណ្យសមុទ្រឆ្នាំនេះក៏ដោយតែប្រភេទកីឡារបស់កម្ពុជានៅតែរក្សាទុកដដែលដោយក្នុងនោះរួមមានការប្រកួតប្រដាល់ក្បាច់គុនបុរាណខ្មែរការបង្ហាញក្បាច់គុនល្បុក្កតោការប្រកួតបាល់ទះឆ្នេរខ្សាច់ការប្រណាំងទូកនិងការរត់ប្រណាំងជាដើមដែលឡែកចំពោះការបង្ហាញសិល្បៈនៃការបាញ់ទឹករួមបញ្ចូលជាមួយបទភ្លេងវិញគឺជាសិល្បៈមួយប្លែកមិនធ្លាប់មានពីមុនមកទេសិល្បៈនេះគឺមានកិច្ចសហការពីក្រុមជំនាញបច្ចេកទេសមកពីប្រទេសចិនមកជួយរៀបចំថ្លែងប្រាប់វិទ្យុបារាំងលោកវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាចាត់ទុកពិធីបុណ្យសមុទ្រនៅឆ្នាំនេះមានលក្ខណៈប្លែកជាងបណ្ដាឆ្នាំមុនទន្ទឹមនឹងនេះចំពោះទីកន្លែងស្នាក់នៅតម្លៃម្ហូបអាហារដែលត្រូវតែដោះស្រាយនៅក្នុងពិធីបុណ្យសមុទ្រនៅឆ្នាំនេះគឺអនុវត្តតាមរូបមន្តដដែលនោះគឺការបិទតម្លៃមុខម្ហូបនៅកន្លែងលក់ផ្ទាល់តែម្ដងចំណែកទីកន្លែងស្នាក់នៅលោកវត្តចម្រើនលើកទឹកចិត្តឲ្យអ្នកចូលរួមជួបផ្ទះប្រជាប្រដ្ឋស្នាក់នៅជាបណ្ដោះអាសន្នជំនួសឲ្យការខ្វះខាតបន្ទប់សន្តាគារឬផ្ទះសំណាក់តាក់ទងបញ្ហាសម្រាមក្រសួងទេសចរនិងបំផុសទៅអាជីវករឲ្យមានទម្លាប់វិកខ្ចប់ត្រឹមត្រូវនិងលើកទឹកចិត្តឲ្យពួកគេជួយណែនាំទៅពលរដ្ឋនៅក្នុងការជួយរក្សាអនាម័យបន្ថែមពីលើនេះទៀតនៅមានបណ្ដាក្រុមយុវជនស្ម័គ្រចិត្តចូលរួមដោះស្រាយបញ្ហាសម្រាមនេះដែរនេះបើតាមការបញ្ជាក់របស់លោកវត្តចម្រើនសូមបញ្ជាក់ជូនថាពិធីបុណ្យសមុទ្ររៀបចំឡើងនៅខេត្តជុំវិញសមុទ្ររួមមានខេត្តកំពតព្រះសីហនុកែបនិងកោះកុងក្នុងគោលបំណងការពារនិងអភិរក្សតំបន់ឆ្នេរសមុទ្របន្ទាប់ពីឆ្នេរសមុទ្ររបស់កម្ពុជាជាប់ចំណាត់ថ្នាក់ជាឆ្នេរស្អាតបំផុតក្នុងពិភពលោកម្យ៉ាងទៀតក៏ដើម្បីបង្វែរគោលដៅភ្ញៀវទេសចរឲ្យងាកមកចាប់អារម្មណ៍តំបន់ឆ្នេររបស់កម្ពុជាក្រៅពីរមណីយដ្ឋានអង្គររយៈពេល6ខែដើមឆ្នាំ2017នេះទំហំទុនវិនិយោគលើវិស័យសំណង់នៅកម្ពុជាមានប្រមាណ$5,000 លានអាមេរិកទំហំនេះបានកើនឡើងជាង 27% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2016ដែលមានត្រឹមតែជាង$74,000 លានប៉ុណ្ណោះនេះបើតាមទំព័រ Facebook ផ្លូវការរបស់ក្រសួងដែនដីបើតាមក្រសួងដដែលគិតចាប់តាំងពីឆ្នាំ2000ដល់ពាក់កណ្ដាលឆ្នាំ2017នេះការបោះទុនវិនិយោគលើវិស័យឯកជនមានមកពីប្រទេសចំនួន18ដែលក្នុងនោះមាន309គម្រោងនិងមានផ្ទៃក្រឡាសំណង់ជាង13លានម៉ែត្រការ៉េប្រជាពលរដ្ឋដែលរស់នៅអគារបូឌីងសចំនួន7គ្រួសារនៅតែមិនព្រមចាក់ចេញគិតមកដល់ថ្ងៃទី14កក្កដានេះបន្ទាប់ពីប្រជាជន480គ្រួសារបានរើចេញទៅទីកន្លែងថ្មីការមិនព្រមចាក់ចេញរបស់ប្រជាពលរដ្ឋ7គ្រួសារនេះគឺដោយសារតែពួកគេទាមទារសំណងបន្ថែមលើសំណងចាស់ដែលមានស្រាប់ចំនួន$1,400ក្នុង1ម៉ែត្រការ៉េតែអាជ្ញាធរបញ្ជាក់ថាបញ្ហានេះក្រុមហ៊ុននិងប្រជាពលរដ្ឋបានជជែកគ្នានិងដោះស្រាយគ្នាអស់ហើយសូមស្ដាប់តាន់កំច័ន្ទវាសនាអ្នកស្រីឈុំសាគងអាយុ60ឆ្នាំជាពលរដ្ឋមួយរូបក្នុងចំណោមប្រជាជន7គ្រួសារផ្សេងទៀតដែលមិនព្រមរើចេញបានប្រាប់វិទ្យុបារាំងថាការចាក់ចេញណាមួយអាចធ្វើទៅបានលុះត្រាតែគាត់ទទួលបានសំណងសមស្របជាងនេះដែលអាចទិញផ្ទះមួយបានសមរម្យសម្រាប់សមាជិក10នាក់នៃគ្រួសាររបស់គាត់អ្នកស្រីសង្ឃឹមថាក្រុមហ៊ុនជប៉ុន Aragawa នឹងដោះស្រាយឲ្យបានសមស្របទៅតាមអ្វីដែលអ្នកស្រីចង់បានព្រោះអ្នកស្រីមានការជឿជាក់ថាក្រុមហ៊ុនមិនធ្វើអ្វីឲ្យប៉ះពាល់ដល់ក្រុមគ្រួសារដែលមិនព្រមរើចេញនោះទេខណៈដែលមានសេចក្តីរាយការណ៍ថាមានការផ្ដាច់ចរន្តអគ្គិសនីនៅទីនោះអ្នកស្រីបានអះអាងថាគ្មានការផ្ដាច់ចរន្តអគ្គិសនីនឹងទឹកនោះទេផ្ទុយទៅវិញការប្រើប្រាស់គ្មានការបង់ថ្លៃថែមទៀតដោយឡែកលោកខៀវប៊ុនធឿនអ្នកលក់បាយនិងម្ហូបអាហារនៅអគារបូដិញកំពុងតែរើអីវ៉ាន់ចេញពីផ្ទះដែលធ្លាប់រស់នៅ27ឆ្នាំទៅស្នាក់នៅផ្ទះជួលជាបណ្ដោះអាសន្នសិនឲ្យដឹងថាការដែលក្រុមហ៊ុនឲ្យតម្លៃ$1,400ក្នុង1ម៉ែត្រការ៉េគឺសមរម្យអាចទទួលយកបានតែយ៉ាងណាក៏ដោយលោកនៅតែមានក្តីអាឡោះអាល័យពេលដែលដឹងថាអគារបូដិញនឹងត្រូវបានវាយកំទេចនៅពេលខាងមុខ
លោកសេងលូតអ្នកនាំពាក្យក្រសួងដែនដីបានបញ្ជាក់ប្រាប់វិទ្យុបារាំងនៅរសៀលថ្ងៃ14កក្កដានេះថាក្រសួងបានធ្វើការផ្សព្វផ្សាយទៅប្រជាពលរដ្ឋឲ្យរើចេញពីលំនៅឋានរបស់ខ្លួនដើម្បីឲ្យក្រុមហ៊ុនធ្វើការរៀបចំទៅតាមគម្រោងផែនការតាមការរៀបចំកន្លងមកជារួមចំពោះតម្លៃក្រសួងបានធ្វើការជជែកគ្នាជាមួយប្រជាពលរដ្ឋនិងក្រុមហ៊ុនរួចមកហើយថែមទាំងមានការវាស់វែងនិងកំណត់ទៅតាមបច្ចេកទេសច្បាស់លាស់និងតាមទីតាំងទាំងអស់ដល់ប្រជាពលរដ្ឋដែលរស់នៅអគារបូឌេងផងដែរគូរំលឹកផងដែរថាពលរដ្ឋដែលសម្រេចរើចេញបានព្រមព្រៀងលក់បន្ទប់ស្នាក់នៅរបស់ពួកគេទៅឲ្យក្រុមហ៊ុនក្នុងតម្លៃ$1,400ក្នុង1ម៉ែត្រការ៉េហើយក្រសួងដែនដីបានកំណត់ឲ្យប្រជាពលរដ្ឋចាប់ផ្ដើមរើចេញចាប់ពីថ្ងៃទី6ខែមិថុនារហូតដល់ថ្ងៃទី15ខែកក្កដាឆ្នាំ2017ដើម្បីធ្វើយ៉ាងណាឲ្យបងប្អូនរើចេញឲ្យទាន់ពេលវេលាក្រុមហ៊ុនអាចនឹងរៀបចំគម្រោងអភិវឌ្ឍទៅតាមពេលវេលាដែលបានកំណត់ពលករខ្មែរដែលទៅធ្វើការនៅប្រទេសម៉ាឡេស៊ីចំនួន79នាក់កាលពីម្សិលមិញត្រូវបានអាជ្ញាធរម៉ាឡេស៊ីឃាត់ខ្លួននិងកំពុងធ្វើការស៊ើបអង្កេតបន្តដើម្បីសម្រេចថាត្រូវបញ្ជូនមកកម្ពុជាវិញឬត្រូវបញ្ជូនឡើងតុលាការការឃាត់ខ្លួនពលករខ្មែរនៅពេលនេះបានធ្វើឡើងបន្ទាប់ពីអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃម៉ាឡេស៊ីចាប់ផ្ដើមប្រតិបត្តិការឃាត់ខ្លួនពលករបរទេសធ្វើការខុសច្បាប់នៅក្នុងប្រទេសរបស់ខ្លួនចាប់តាំងពីថ្ងៃទី1កក្កដាឆ្នាំ2017កន្លងទៅញឹមសុផលជូនព័ត៌មាននេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី14កក្កដាចាប់តាំងពីអាជ្ញាធរម៉ាឡេស៊ីផ្ដើមប្រតិបត្តិការមកទល់ថ្ងៃនេះក្រៅពីការឃាត់ខ្លួនពលករខ្មែរប្រមាណជិត80នាក់នោះមានពលករខ្មែរចំនួន30នាក់រួចទៅហើយដែលស្ថានទូតកម្ពុជាប្រចាំនៅម៉ាឡេស៊ីផ្ដល់កន្លែងឲ្យស្នាក់នៅក្នុងស្ថានទូតចំពោះពលករទាំងនេះស្ថានទូតខ្មែរកំពុងសម្របសម្រួលដោះស្រាយជាមួយអាជ្ញាធរម៉ាឡេស៊ីដើម្បីរៀបចំមាតុភូមិនិវត្តន៍មកកាន់កម្ពុជាវិញលើសពីនេះក្រសួងការបរទេសកម្ពុជាក៏បានណែនាំឲ្យស្ថានទូតរបស់ខ្លួនត្រៀមជួយពលករពលករនីតាមលទ្ធភាពដែលអាចធ្វើទៅបានជាមួយគ្នានេះក្រសួងការបរទេសនៅថ្ងៃនេះដែរក៏បានប្រកាសឲ្យដឹងដែរថាស្ថានឯកអគ្គរដ្ឋទូតនិងស្ថានកុងស៊ុលកម្ពុជាប្រចាំនៅប្រទេសមួយចំនួនដែលកម្ពុជាបានបញ្ជូនពលកររបស់ខ្លួនទៅធ្វើការនៅប្រទេសទាំងនោះបានជួយអន្តរាគមន៍ដល់ពលរដ្ឋនិងពលករខ្មែរជាច្រើនពាន់នាក់កិច្ចអន្តរាគមន៍នេះត្រូវបានធ្វើឡើងចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ក្រសួងការបរទេសបញ្ជាក់ថាស្ថានទូតនិងស្ថានកុងស៊ុលកម្ពុជានៅប្រទេសថៃវៀតណាមឡាវភូមាម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីចិនជប៉ុននិងកូរ៉េខាងត្បូងបានជួយសង្គ្រោះស្វែងរកភាពស្របច្បាប់និងជួយបញ្ជូនពលករកម្ពុជាមកប្រទេសវិញជាបន្តបន្ទាប់កិច្ចអន្តរាគមន៍នេះបានធ្វើឡើងបន្ទាប់ពីពលករខ្មែរប្រឈមនឹងចំណាត់ការផ្លូវច្បាប់របស់ប្រទេសទទួលឲ្យធ្វើការងារការបំពានផ្សេងពីសំណាក់នយោជកការចាញ់បោកមេខ្យល់ទៅធ្វើការនិងទៅរៀបការជាមួយបរទេសរងគ្រោះដោយការជួញដូរមនុស្សបញ្ហាសុខភាពដោយទទួលរងនៅការងារដ៏លំបាកនិងករណីបាត់បង់ជីវិតដោយគ្រោះថ្នាក់ការងារជាដើមយុវសិស្សកម្ពុជា6រូបបានទទួលមេដាយមាសប្រាក់សម្រិតសរុប14គ្រឿងពីការប្រកួតប្រជែងនៃវិទ្យាសាស្ត្រវ័យក្មេងអាស៊ានបូក3លើកទី6ក្រោមប្រធានបទធម្មពលកើតឡើងវិញសម្រាប់ទ្រទ្រង់ជីវិតនៅទីក្រុងហាណូយប្រទេសវៀតណាមយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំការប្រកួតប្រជែងនេះបានធ្វើឡើងចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15កក្កដាដោយមានបេក្ខជនចូលរួម120នាក់មកពីបណ្ដាប្រទេសអាស៊ានទាំង10រួមជាមួយប្រទេសចិនកូរ៉េនិងប្រទេសស្វីយុវសិស្សដែលចូលរួមប្រកួតប្រជែងនេះមានអាយុចន្លោះពី13ឆ្នាំដល់15ឆ្នាំយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅថ្ងៃទី14កក្កដាម្សិលមិញបារាំងបានប្រារព្ធពិធីបុណ្យជាតិរបស់ខ្លួនដោយបានអញ្ជើញសហរដ្ឋអាមេរិកឲ្យចូលរួមជាភ្ញៀវកិត្តិយសកងទ័ពអាមេរិកបានចូលរួមក្នុងពិធីព្យុហយាត្រាកងទ័ពដោយធ្វើជាដើរតួបើកឆាចំណែកឯលោក Donald Trump វិញអង្គុយនៅលើវេទិកាកិត្តិយសអមជាមួយលោក Macron វត្តមានរបស់លោក Donald Trump ជាភ្ញៀវកិត្តិយសនៅក្នុងពិធីជាតិនេះបានបង្កឲ្យមានការរិះគន់បន្តិចទេក៏ប៉ុន្តែសម្រាប់លោកប្រធានតំណាង Macron ការអញ្ជើញអាមេរិកឲ្យធ្វើជាភ្ញៀវកិត្តិយសនៅក្នុងពិធីបុណ្យជាតិដែលត្រូវចំនឹងឱកាសខួប100ឆ្នាំនៃការចូលរួមរបស់កងទ័ពអាមេរិកក្នុងសង្គ្រាមលោកលើកទី1វាជារឿងត្រឹមត្រូវហើយនៅក្នុងសន្ទរកថាក្រោយព្យុហយាត្រាកងទ័ពលោកម៉ាក្រុងបានធ្វើការសង្កត់ធ្ងន់ថាគ្មានអ្វីដែលអាចបំបាក់មិត្តភាពរវាងបារាំងនិងអាមេរិកបាននោះទេសូមស្ដាប់ប្រសាសន៍របស់លោកម៉ាក្រុងដែលប្រែសម្រួលដោយសេងឌីណា Durant notre histoire nous avons trouvé នៅក្នុងប្រវត្តិសាស្ត្ររបស់យើងប្រទេសយើងអាចរួចផុតពីការរលត់រលាយបានគឺដោយសារតែយើងមានប្រជាជនប្រកបដោយស្មារតីស្នេហាជាតិក៏ប៉ុន្តែ
ក៏ដោយសារតែយើងមានសម្ព័ន្ធមិត្តប្រកបដោយទំនុកចិត្តផងដែរប្រទេសជាមិត្តដែលចូលខ្លួនមកជួយយើងនៅក្នុងគ្រាលំបាកហើយនៅក្នុងចំណោមប្រទេសជាមិត្តនេះគឺមានសហរដ្ឋអាមេរិកហើយដូច្នេះហើយបានជាគ្មានអ្វីដែលមកអាចបំបែកបំបាក់ចំណងមិត្តភាពរបស់ប្រទេសយើងទាំងពីរនេះបាននោះទេវត្តមានរបស់លោកប្រធានាធិបតីអាមេរិក Donald Trump និងភរិយានៅថ្ងៃនេះវាគឺជានិមិត្តរូបនៃមិត្តភាពដ៏ចាស់ឆ្នាំរវាងប្រទេសយើងទាំងពីរហើយខ្ញុំសូមឆ្លៀតឱកាសនេះថ្លែងអំណរគុណចំពោះសហរដ្ឋអាមេរិកអរគុណចំពោះអ្វីដែលអាមេរិកបានធ្វើសម្រាប់យើងកាលពី100ឆ្នាំមុន Remercier les États-Unis d'Amérique pour le choix fait il y a 100 ans. ចំណែកនៅឯប្រទេសទូគីឯនោះវិញនៅថ្ងៃសៅរ៍នេះនឹងរៀបចំព្រឹត្តិការណ៍ជាបន្តបន្ទាប់ដើម្បីប្រារព្ធខួបលើកទី1នៃការបរាជ័យការធ្វើរដ្ឋប្រហារកាលពីឆ្នាំមុនអាជ្ញាធរទូគីបានប្រកាសថាថ្ងៃទី15កក្កដានេះគឺជាថ្ងៃបុណ្យជាតិប្រចាំឆ្នាំនៃលទ្ធិប្រជាធិបតេយ្យនិងសាមគ្គីភាពសូមជម្រាបជូនថាភ្លាមក្រោយរដ្ឋប្រហារកាលពីឆ្នាំមុនជនសង្ស័យជាច្រើនអ្នកត្រូវបានចាប់ខ្លួនដោយចាប់ប្រកាន់ចូលរួមក្នុងការធ្វើរដ្ឋប្រហារទម្លាក់ប្រធានាធិបតីទូគីលោកអ៊ែកដូកាន់ថ្ងៃសុក្រទី14កក្កដានៅអ៊ីស្រាអែលជនជាតិអារ៉ាប់3នាក់បាននាំគ្នាបើកការបាញ់ប្រហារសម្រាប់ប៉ូលីសអ៊ីស្រាអែលពីររូបមុននឹងត្រូវប៉ូលីសបាញ់សម្លាប់វិញនៅទីលានវិហារសូត្រធម៌នៅក្នុងទីក្រុងយេរូសាឡឹមអាជ្ញាធរអ៊ីស្រាអែលបានសម្រេចបិទច្រកចូលទៅកាន់វិហារសូត្រធម៌និងលុបចោលពិធីសូត្រធម៌អ៊ីស្លាមនៅថ្ងៃសុក្រម្សិលមិញមូហ្វទីយេរូសាឡឹមមួយរូបដែលបានបរិហារការលុបចោលការសូត្រធម៌នេះត្រូវបានអាជ្ញាធរអ៊ីស្រាអែលចាប់ខ្លួនយើងស្ដាប់ព្រំសឿនសូលីណាប៉ូលីសអ៊ីស្រាអែល2នាក់បានរងរបួសធ្ងន់រហូតដល់ស្លាប់និងម្នាក់ទៀតរបួសស្រាលដោយការវាយប្រហារពីសំណាក់ជនជាតិប៉ាឡេស្ទីន3នាក់នៅទីក្រុងយេរូសាឡឹមថ្ងៃសុក្រម្សិលមិញនេះប៉ូលីសដែលស្លាប់ទាំងពីររូបនោះជាជនជាតិភាគតិចអារ៉ាប់នៅអ៊ីស្រាអែលចំណែកបរិសុទ្ធប៉ាឡេស្ទីនទាំង3នាក់ដែលបានបង្កហិង្សាក្រោយបានបាញ់ប៉ូលីសរួចមកបាននាំគ្នារត់គេចខ្លួនទៅកាន់តំបន់វិហារសូត្រធម៌កងកម្លាំងអ៊ីស្រាអែលបានដេញតាមពួកគេរួចសម្លាប់ពួកគេនៅទីនោះអ៊ីស្រាអែលបានសម្រេចលុបចោលការសូត្រធម៌ថ្ងៃសុក្រនេះនៅទីកន្លែងសូត្រធម៌ដែលកើតហេតុទីលានសូត្រធម៌នេះស្ថិតនៅយេរូសាឡឹមភាគខាងកើតដែលអ៊ីស្រាអែលកាន់កាប់នៅទីនោះមានវិហារសូត្រធម៌មួយកន្លែងឈ្មោះអាល់ឡាក់សាអាជ្ញាធរប៉ាឡេស្ទីននៅរ៉ាម៉ាឡាបានថ្កោលទោសអ៊ីស្រាអែលដែលបានសម្រេចលុបចោលពិធីសូត្រធម៌ថ្ងៃសុក្រនេះក្រុមហាម៉ាស់វិញបានលើកឡើងថាការវាយប្រហារថ្ងៃសុក្រម្សិលមិញនេះជាចម្លើយតបតទៅនឹងភេរវកម្មរបស់ជនជាតិស៊ីហ្វតបតទៅនឹងការមើលងាយមើលថោកវិហារអាល់ឡាក់សាប្រធានរដ្ឋអំណាចប៉ាឡេស្ទីនលោកម៉ាម៉ូតអាបាសបានថ្កោលទោសហិង្សានេះលោកបានពិភាក្សាតាមទូរស័ព្ទជាមួយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេតានយ៉ាហ៊ូបារម្ភពីភាពតានតឹងរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនលោកនេតានយ៉ាហ៊ូបានអំពាវនាវឲ្យមានភាពស្ងប់ស្ងាត់រដ្ឋមន្ត្រីសន្តិសុខសាធារណៈអ៊ីស្រាអែលវិញបានប្រកាសធ្វើការវិភាគឡើងវិញពីផ្នែកសន្តិសុខនៅតំបន់វិហារសូត្រធម៌ក្រុងយេរូសាឡឹមការបាញ់សម្លាប់ប៉ូលីសអ៊ីស្រាអែលនៅថ្ងៃសុក្រម្សិលមិញនេះជាការវាយប្រហារដោយកំភ្លើងគួរកត់សម្គាល់នៅយេរូសាឡឹមបើគិតច្រើនឆ្នាំមកនេះបើគិតតាំងពីខែតុលាឆ្នាំ2015មកវិញហិង្សានៅអ៊ីស្រាអែលនិងក្នុងដែនដីប៉ាឡេស្ទីនច្រើនបង្កឡើងដោយកំបិតហើយភាគច្រើនគឺជាស្នាដៃរបស់ជនជាតិប៉ាឡេស្ទីនជនជាតិប៉ាឡេស្ទីនទាំងនោះច្រើនសម្រេចវាយប្រហារដោយខ្លួនឯងផ្ទាល់របាយការណ៍របស់ធនាគារអភិវឌ្ឍន៍អាស៊ីបានព្យាករណ៍ថានឹងមានការកើនឡើងសីតុណ្ហភាព6អង្សាសេនៅតំបន់អាស៊ីនៅដំណាច់សតវត្សរ៍នេះរបាយការណ៍ដែលមានចំណងជើងថាតំបន់មួយដែលមានការប្រឈមទស្សនវិជ្ជាមនុស្សនៃការប្រែប្រួលអាកាសធាតុនៅតំបន់អាស៊ីនិងប៉ាស៊ីហ្វិកបានឲ្យដឹងថាប្រទេសមួយចំនួនក្នុងតំបន់អាចទទួលរងអាកាសធាតុដែលក្តៅជាងមុនដោយសីតុណ្ហភាពនៅតាមប្រទេសតាជីគីស្ថានអាហ្វហ្គានីស្ថានប៉ាគីស្ថាននិងភាគពាយព្យនៃប្រទេសចិនត្រូវបានព្យាករណ៍ថានឹងកើនឡើង8អង្សាសេកំណើនសីតុណ្ហភាពទាំងនេះនឹងបណ្ដាលឲ្យមានការប្រែប្រួលយ៉ាងគំហុកចំពោះប្រព័ន្ធធាតុអាកាសក្នុងតំបន់វិស័យកសិកម្មនិងជលផលដីនិងជីវៈចម្រុះនៅក្នុងទឹកសន្តិសុខជាតិនៅតំបន់ពាណិជ្ជកម្មការអភិវឌ្ឍតំបន់ទីក្រុងទេសចរប្រវេសន៍និងសុខភាពរបាយការណ៍ដដែលក៏បានព្រមានបណ្ដាប្រទេសនៅអាស៊ីនិងប៉ាស៊ីហ្វិកថាមានការប្រឈមខ្ពស់បំផុតក្នុងការធ្លាក់ចូលទៅកាន់ភាពក្រីក្រកាន់តែខ្លាំងនិងគ្រោះមហន្តរាយប្រសិនបើកិច្ចខិតខំប្រឹងប្រែងកាត់បន្ថយនិងបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុមិនត្រូវបានអនុវត្តឲ្យបានឆាប់រហ័សនិងរឹងមាំទីនោះយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសចិនសពរបស់ជេលីភីនៅបានសន្តិភាពលោកលីសៀវប៉ូត្រូវបានបូជានៅព្រឹកថ្ងៃសៅរ៍នេះបន្ទាប់ពីពិធីសពរបស់លោកត្រូវបានរៀបចំឡើងដោយមានការចូលរួមតែពីសំណាក់គ្រួសារនិងមិត្តភ័ក្តិរបស់លោកប៉ុណ្ណោះពិធីបូជាសពនេះធ្វើឡើងត្រឹមតែរយៈពេល2ថ្ងៃប៉ុណ្ណោះក្រោយមរណភាពរបស់លោកដោយជំងឺមហារីកពិធីបូជាសពរបស់លោកគឺធ្វើឡើងស្របទៅនឹងការយល់ព្រមពីសំណាក់គ្រួសារនិងប្រពៃណីភាគឦសាននៃទីក្រុងចិនយ៉ាង
គួរជំរាបជូនផងដែរថាចិនបានប្រកាសឲ្យដឹងថាខ្លួនបានធ្វើការតវ៉ាតាមផ្លូវការទុច្ចរិតផ្លូវការទៅកាន់ប្រទេសមួយចំនួនរួមមានអាមេរិកបារាំងអាល្លឺម៉ង់ព្រមទាំងទៅកាន់អង្គការសហប្រជាជាតិផងដែរក្រោយពីពួកគេបានធ្វើការបរិហារិគុណរដ្ឋាភិបាលក្រុងប៉េកាំងជុំវិញការស្លាប់របស់ជាលីភីនៅបានសន្តិភាពលីស៊ូប៉ូចិនត្រូវរងការរិះគន់យ៉ាងខ្លាំងចំពោះរឿងបដិសេធមិនផ្ដល់សេរីភាពពេញលេញឲ្យលីស៊ូប៉ូអាចចាក់ចេញទៅព្យាបាលជំងឺនៅបរទេសបានដោយទុកបណ្ដោយរហូតដល់ស្លាប់វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដែលជាការរៀបចំជូនដោយវ៉ាន់សកុនធាក្រោយមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលអេងកំហុងនឹងលើកឡើងអំពីសង្គមស៊ីវិលសាទរការបង្កើនថវិកាវិសាអប់រំសម្រាប់ឆ្នាំថ្មីតែបារម្ភពីប្រសិទ្ធភាពនៃការចំណាយនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនាងនឹងបានស្ដាប់នាទីរៀនភាសាបារាំងរបស់គួយគុណភារាបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងយើងស្ដាប់វ៉ាន់សកុនធាដូចតទៅកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណបកនយោបាយដ៏ចម្រូងចម្រាសត្រូវបានរដ្ឋសភាជាតិដែលមានតែតំណាងរាស្ត្រគណបកប្រជាជនកម្ពុជាចំនួន66រូបបានអនុម័តយល់ព្រមទាំងស្រុងហើយសេចក្តីស្នើវិសោធនកម្មច្បាប់ដែលចាត់ទុកថាជាការប្រញាប់នេះនឹងត្រូវបញ្ជូនទៅឲ្យស្ថាប័នព្រឹទ្ធសភាអនុម័តបន្តមុនពេលដាក់ថ្វាយព្រះមហាក្សត្រឡាយប្រហោះទលេខាដាក់ឲ្យអនុវត្តគណៈបកសង្គ្រោះជាតិដែលបានប្រកាសធ្វើពហិការមិនចូលរួមកិច្ចប្រជុំសភាបានទទូចឲ្យបញ្ឈប់ការពិភាក្សាលើច្បាប់នេះដោយបានចាត់ទុកវិសោធនកម្មច្បាប់នេះថាគឺជាការអនុវត្តផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យនិងដើម្បីតែកម្ចាត់កម្ចាយខ្មែរគ្នាឯងតែប៉ុណ្ណោះនៅថ្ងៃច័ន្ទដែរគឺជាគម្រប់ខួប1ឆ្នាំនៃឃាតកម្មបាញ់សម្លាប់អ្នកវិភាគនយោបាយនិងសង្គមបណ្ឌិតកែមលីនៅកណ្ដាលក្រុងភ្នំពេញនៅកន្លែងបាញ់សម្លាប់និងវត្តតម្កល់សពការធ្វើពិធីបួងសួងរំលឹកវិញ្ញាណក្ខន្ធមានសភាពស្ងប់ស្ងាត់តែមានការរៀបចំពិធីសាសនាធំដុំនៅស្រុកកំណើតរបស់លោកនៅឯខេត្តតាកែវសូមស្ដាប់សេចក្តីរាយការណ៍របស់ហេងឧត្តមដែលជាការចាក់ផ្សាយឡើងវិញនៅខេត្តតាកែវក្នុងស្រុកតាមកក់ជាទីកំណើតរបស់បណ្ឌិតកែមលីមានការរៀបចំពិធីសាសនាសូត្រមន្តមនសិការនិងពិធីបង្សុកូលរាប់បាតព្រះសង្ឃចំនួន51អង្គដែលស្មើនឹងអាយុរបស់បណ្ឌិតកែមលីពិធីនេះមានការចូលរួមពីសំណាក់អ្នកគោរពស្រឡាញ់លោកកែមលីជាច្រើនរយនាក់ដែលចេញចូលប្រដាក់បន្តកន្ទុយគ្នានៅឯភ្នំពេញឯនេះវិញនៅវត្តចាស់ជាទីដែលតម្កល់សពរបស់អ្នកវិភាគសង្គមនិងនយោបាយរូបនេះគឺមានពិធីបុណ្យសាសនាបន្តិចបន្តួចដោយមានប្រសង់ 4-10 អង្គនិងមនុស្ស 4-10 នាក់ចូលរួមអ្នកផ្ដើមបុណ្យពីខុបុត្របន្ទិញមានសង្ឃដីកាប្រាវត្ថុបារាំង RFI ថាការធ្វើពិធីតិចតួចដូចនេះគឺគ្រាន់តែដើម្បីបង្គ្រប់កិច្ចតែប៉ុណ្ណោះត្បិតថាវត្តចាស់គឺជាទីតម្កល់សពនិងជាកន្លែងធ្វើបុណ្យ100ថ្ងៃរបស់បណ្ឌិតកែមលីផងតាមសង្ឃដីការបស់ព្រះភិក្ខុបុត្របន្ទិញគឺអ្នករៀបចំពិធីបុណ្យគ្រាន់តែចង់រំលឹកវិញ្ញាណក្ខន្ធរបស់លោកកែមលីតែប៉ុណ្ណោះមិនចង់ឲ្យមានភាពចម្រូងចម្រាសចលាចលអ្វីនោះឡើយនៅភ្នំពេញដដាលនៅហាង Star Mart នៃស្ថានីយ៍ប្រេងឥន្ធនៈកាល់តិចក្បែរស្តុបបូកូជាទីកន្លែងដែលឃាតករបាញ់សម្លាប់លោកកែមលីកាលពី1ឆ្នាំមុនគឺមានក្រុមយុវជនមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកអាណិតគោរពស្រឡាញ់បណ្ឌិតរូបនេះគឺនៅតែបន្តទៅដាក់កម្រងផ្កានិងអុជធូបឧទ្ទិសបួងសួងសកម្មភាពនេះគឺស្ថិតនៅក្រោមក្រសែភ្នែករបស់អាជ្ញាធរនិងកងកម្លាំងសន្តិសុខនៃខណ្ឌចំការមនប្រហែល30នាក់ដែលត្រូវបានដាក់ពង្រាយចំពោះក្រុមអាជ្ញាធរតាំងតែពីថ្ងៃ9កក្កដាមកម្លេះការគោរពវិញ្ញាណក្ខន្ធដោយមានដាក់កម្រងផ្កានិងសកម្មភាពទាំងនេះគឺជាសកម្មភាពខុសច្បាប់ព្រោះថាគ្មានការអនុញ្ញាតពីសាលាក្រុងភ្នំពេញតែប្រសិនបើសកម្មភាពនេះមានការជូនដំណឹងទៅសាលាក្រុងជាមុននោះនឹងមានអាជ្ញាធរទៅជួយសម្របសម្រួលនឹងការពារថែមទៀតផងគូបញ្ជាក់ថាក្រោយពីមរណភាពរបស់លោកកែមលីបាន1ឆ្នាំទៅហើយមានមនុស្សតែម្នាក់គត់ដែលត្រូវបានកាត់ទោសឲ្យជាប់គុកអស់មួយជីវិតខណៈដែលនៅមានមន្ទិលសង្ស័យជាច្រើនចំពោះដំណើរការស៊ើបអង្កេតក្រុមគ្រួសារសពនិងក្រុមអង្គការសង្គមស៊ីវិលជាច្រើននៅតែបន្តទៅទូចទាមទារ
ទាឲ្យបើកការស៊ើបអង្កេតដោយឯករាជ្យនិងយុត្តិធម៌ដើម្បីផ្ដន់ទាទោសអ្នកពាក់ព័ន្ធផ្សេងៗទៀតហើយបើតាមពួកគេទាំងអស់នោះការស៊ើបអង្កេតដោយឯករាជ្យជាថ្មីគឺត្រូវតែមានការចូលរួមពីអ្នកជំនាញអន្តរជាតិផ្ទុយពីនេះអ្នកនាំពាក្យក្រសួងយុតិធធម៌បានប្រាប់កាសែតនៅក្នុងស្រុកដែលស្និទ្ធទៅនឹងបកកណ្ដាលអំណាចដោយបញ្ជាក់ថាសំណុំរឿងឃាតកម្មនេះកំពុងតែស្ថិតនៅក្នុងចំណាត់ការនិងនីតិវិធីរបស់តុលាការឃាតករត្រូវបានសាលាជំរះក្តីផ្ដន្ទាទោសរួចហើយរីឯអ្នកពាក់ព័ន្ធដទៃទៀតតុលាការកំពុងតែបន្តចំណាត់ការតាមក្រសួងយុតិធធម៌ខ្មែរការស្វែងរកយុតិធធម៌ត្រូវធ្វើនិងអនុវត្តទៅតាមច្បាប់ដោយមិនអាចធ្វើតាមចិត្តចង់នោះឡើយយ៉ាងណាក៏ដោយចុះសកម្មជនការពារសិទ្ធិមនុស្សដែលទើបតែត្រូវបានដោះលែងនៅពេលថ្មីៗនេះក៏បានអំពាវនាវទៅសមត្ថកិច្ចឲ្យពន្លឿនការស្រាវជ្រាវរកអ្នកពាក់ព័ន្ធនឹងករណីឃាតកម្មទៅលើលោកបណ្ឌិតកែមលីឲ្យយកទៅកាត់ទោសទៅតាមផ្លូវច្បាប់លោកជីសុកសានបានរៀបរាប់ទៀតថាមរណភាពរបស់បណ្ឌិតកែមលីគឺគួរឲ្យស្ដាយណាស់តែលោកបាត់បង់តែរូបកាយទេប៉ុន្តែកេរ្តិ៍ឈ្មោះរបស់លោកមិនសាបសូន្យនោះឡើយ RFI នៅថ្ងៃច័ន្ទទី10កក្កដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះសារដោយបញ្ជាក់ពីវត្តមានរបស់លោកជាមួយនឹងក្រុមគ្រួសារដែលទំនងជាស្ថិតនៅក្រៅប្រទេសការសរសេររបស់លោកហ៊ុនសែននៅលើទំព័រ Facebook នេះទំនងជាប្រតិកម្មទៅនឹងអ្នកប្រើប្រាស់ទំព័រ Facebook ម្នាក់ឈ្មោះថាឆាំឆានីដែលគេដឹងថាគឺជាអ្នកគាំទ្រគណបកសង្គ្រោះជាតិ Facebook នេះដែលបានចោទជាសំណួរពីការខកខាននៃកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកន្លងមកនេះដោយសារតែអវត្តមានរបស់លោកហ៊ុនសែននៅក្នុងប្រទេសតែមិនបានផ្ទេរតំណែងនាយករដ្ឋមន្ត្រីស្ដីទីទៅឲ្យលោកសខេងឬក៏លោកប៊ិនឈិននោះទេព្រោះមិនទុកចិត្តក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគូបញ្ជាក់ថាទោះលោកផ្ទេរសិទ្ធិឬក៏មិនផ្ទេរសិទ្ធិក៏លោកនៅតែមានលទ្ធភាពដឹកនាំកិច្ចការប្រទេសជាតិដដែលជាពិសេសនឹងធ្វើការបង្ក្រាបទៅលើការបង្កចលាចលនានាដែលលោកបានប្រមានថាបើចង់សាកល្បងនោះអំពីលោកសំរងស៊ីវិញអតីតប្រមុខគណៈបកប្រឆាំងរូបនេះពីក្រៅប្រទេសបានសរសេរស្នើរដ្ឋាភិបាលរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនឲ្យឈប់ខាត់ពេកក្នុងការប៉ុនប៉ងសម្រាប់រកលោកតាមផ្លូវនយោបាយទៀតទៅសំណើរបស់លោកសំរងស៊ីនេះបានធ្វើឡើងកាលពីយប់ថ្ងៃច័ន្ទគឺក្រោយពេលដែលរដ្ឋសភាជាតិបានអនុម័តលើសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅព្រឹកថ្ងៃដដែលជាការឆ្លើយតបអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចថានេះគឺគ្រាន់តែជាការនិយាយលើកខ្លួនឯងតែប៉ុណ្ណោះ RFIក្រសួងរ៉ែនិងធម្មពលបានបញ្ឈប់ការនាំខ្សាច់គ្រប់ប្រភេទពីខេត្តកោះកុងចេញទៅលក់នៅក្រៅប្រទេសនេះបើតាមសេចក្តីប្រកាសនិងសារាចររបស់រដ្ឋមន្ត្រីលោកសុយសែមការប្រកាសបញ្ឈប់នេះគឺគ្មានកំណត់ពេលថានឹងបើកឲ្យនាំចេញខ្សាច់វិញនៅពេលណានោះទេចំណែកអ្នកការពារបរិស្ថាននៅខេត្តកោះកុងនោះយល់ថាវិធានការដូចនេះគឺមិនមែនជារឿងថ្មីទេហើយលើកនេះទៀតក៏នៅតែគ្មានប្រសិទ្ធភាពដែរនាយកដ្ឋានប្រឆាំងភេរវកម្មនិងឧក្រិដ្ឋកម្មឆ្លងដែននៃក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃពុធបានខត់ខ្លួនស្ត្រីម្នាក់ទៅសួរចម្លើយពាក់ព័ន្ធទៅនឹងការចោទប្រកាន់ថាលោកហ៊ុនសែននិងក្រុមគ្រួសាររបស់លោកជាប់ពាក់ព័ន្ធនឹងឃាតកម្មលើលោកបណ្ឌិតកែមលីស្ត្រីម្នាក់នេះដាក់ឈ្មោះនៅលើទំព័រ Facebook ផ្ទាល់ខ្លួនថាហេងលក្ខិណានៅថ្ងៃបន្ទាប់ស្ត្រីរូបនេះត្រូវបានតុលាការឃុំខ្លួនបណ្ដោះអាសន្ននៅក្នុងពន្ធនាគាររីឯយុវជនម្នាក់ទៀតនៅក្នុងខេត្តប្រស័យអនុក៏ត្រូវបានអាជ្ញាធរឃាត់ខ្លួនដែរដោយសារតែប្រមាថជីវិតដោយគំរាមបាញ់សម្លាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតាម Facebook ដោយឡែកសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់នៅថ្ងៃទី12កក្កដាបានចេញសេចក្តីថ្លែងការណ៍មួយដោយសម្ដែងនៅការមិនពេញចិត្តចំពោះការចោទប្រកាន់របស់ប្រធានសហភាពការងារកម្ពុជាសមាគមនេះបានចាត់ទុកសម្ដីរបស់លោកអាធុនថាជាសម្ដីអកតេដែលបានចោទខាងសមាគមថាប្រើប្រាស់ប្រាក់កម្ចីពីទីភ្នាក់ងារអភិវឌ្ឍបារាំងទៅបង្កើតវិទ្យាស្ថានដើម្បីរកប្រាក់ចំណេញជាជាងខិតខំកសាងសមត្ថភាពចំណេះនិងជំនាញរបស់កម្មករនៅក្នុងវិស័យកាត់ដេរ RFIក្រុមអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិចំនួន55រូបគ្រងនិងសរសេរលិខិតផ្ញើទៅកាន់ព្រះមហាក្សត្រនៅត្រឹមចុងសប្តាហ៍នេះដើម្បីសូមព្រះអង្គកុំឲ្យឡាយប្រហោះលេខាលើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលស្នើឡើងដោយគណៈបកប្រជាជនកម្ពុជាសម្រាប់គណៈបកប្រឆាំងនេះគឺជាផ្លូវតែមួយគត់ដែលអាចធ្វើបានវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលត្រូវបានរដ្ឋសភាអនុម័តកាលពីដើមសប្តាហ៍នេះបានទៅដល់ដៃព្រឹទ្ធសភាហើយនៅព្រឹកថ្ងៃទី12កក្កដាសូមស្ដាប់សេចក្តីរាយការណ៍ឡើងវិញរបស់វ៉ាសំណប់លិខិតសុំព្រះរាជអន្តរាគមន៍នេះនឹងធ្វើឡើងយ៉ាងយូរនៅត្រឹមចុងសប្តាហ៍នេះពលគឺត្រូវធ្វើឲ្យបានមុនពេលដែលសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដ៏ចម្រូងចម្រាសនេះត្រូវបញ្ជូនទៅដល់ព្រះមហាក្សត្រនេះបើតាមការអះអាងរបស់លោកសុនឆៃប្រធានក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃទី12កក្កដាលោកសុនឆៃបានគូបញ្ជាក់ថានេះគឺជានីតិវិធីតែមួយគត់ដែលគណៈបកប្រឆាំងនៅមានសង្ឃឹមនឹងអាចធ្វើបានដើម្បីទប់ស្កាត់វិសោធនកម្មច្បាប់ដ៏ចម្រូងចម្រាសមួយនេះ
បើតាមនីតិវិធីច្បាប់ក្រោយពីស្ថាប័នរដ្ឋសភានិងប្រសិទ្ធភាពបានអនុម័តលើវិសោធនកម្មច្បាប់ស្តីពីគណៈបញ្ញយោបាយនេះហើយនឹងត្រូវបញ្ជូនបន្តទៅកាន់ស្ថាប័នក្រុមប្រឹក្សាធម្មនុញ្ញដើម្បីពិនិត្យមុនពេលថ្វាយទៅកាន់ព្រះមហាក្សត្រដើម្បីឡាយព្រះហស្ថលេខាដាក់ឲ្យអនុវត្តប៉ុន្តែបើតាមលោកសុនឆៃគឺព្រះមហាក្សត្រអាចប្រើប្រាស់ព្រះរាជបុព្វសិទ្ធិរបស់ព្រះអង្គដើម្បីមិនឡាយព្រះហស្ថលេខាលើសេចក្តីស្នើវិសោធនកម្មច្បាប់នេះបានគួរជំរាបជូនថាសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបញ្ញយោបាយថ្មីបច្ចុប្បន្នបានទៅដល់ដៃព្រឹទ្ធសភាហើយនាព្រឹកថ្ងៃទី12កក្កដាបន្ទាប់ពីរដ្ឋសភាដែលមានតែតំណាងរាស្ត្រមកពីគណៈបកកាន់អំណាចចំនួន66រូបបានអនុម័តកាលពីថ្ងៃច័ន្ទដោយគ្មានការចូលរួមពីភាគីគណៈបកប្រឆាំងគណៈកម្មាធិការអចិន្ត្រៃយ៍នៃព្រឹទ្ធសភាដែលបានបើកកិច្ចប្រជុំនៅព្រឹកថ្ងៃទី12កក្កដាក៏បានសម្រេចបញ្ជូនសេចក្តីស្នើវិសោធនកម្មច្បាប់នេះទៅកាន់គណៈកម្មការទី6របស់ខ្លួនដើម្បីពិនិត្យមុនពេលអនុម័តដោយចាត់ទុកថាជាការប្រញាប់នៅមិនទាន់មានប្រតិកម្មផុសផុលលើវិសោធនកម្មច្បាប់ដ៏ចម្រូងចម្រាសនេះនៅឡើយទេប៉ុន្តែលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិបានចាត់ទុកវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយជាលើកទី2នេះថាមិនត្រឹមតែបានផ្ដាច់ទំនាក់ទំនងរវាងគណៈបក្សសង្គ្រោះជាតិនិងអតីតប្រធានគណៈបកលោកសំរងស៊ីនោះទេតែវិសោធនកម្មនេះនឹងធ្វើឲ្យគណៈបកប្រឆាំងខាត់បង់ថវិកាជាច្រើនដើម្បីផ្លាស់ប្ដូរផ្ទាំងប៉ាណូគណៈបករបស់ខ្លួនដែលមានរូបលោកសំរងស៊ីនៅទូទាំងប្រទេសត្បិតច្បាប់ថ្មីនេះបានហាមឃាត់មិនឲ្យគណៈបកនយោបាយខົບខិតជាមួយទណ្ឌិតនោះឡើយសូម្បីតែការប្រើប្រាស់សារជាសម្លេងរូបភាពឯកសារជាលាយលក្ខណ៍អក្សរឬសកម្មភាពរបស់ទណ្ឌិតដែលជាប់ទោសពីបទឧក្រិដ្ឋឬបទប្រឆាំងនោះឡើយបើមិនដូច្នោះទេគណៈបកនយោបាយនោះនឹងត្រូវផ្អាកសកម្មភាពមិនឲ្យលើសរយៈពេល5ឆ្នាំឬត្រូវរំលាយចោលតែម្ដងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ត្រូវតែប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់ខ្លួនទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយចាប់ពីថ្ងៃទី15កក្កដាដល់ថ្ងៃទី15សីហាអង្គភាពប្រឆាំងអំពើពុករលួយបានចេញសេចក្តីជូនដំណឹងនេះចំពោះមន្ត្រីដែលមានកាតព្វកិច្ចត្រូវប្រកាសទ្រព្យសម្បត្តិប្រមាណជាង 8000 នាក់នៅទូទាំងប្រទេសដោយឡែកតុលាការក្រុងភ្នំពេញនឹងបើកសវនកម្មកាត់ទោសលោកកឹមសុខនៅរសៀលថ្ងៃទី27កក្កដាខាងមុខនេះបើតាមការឲ្យដឹងពីលោកជួងជងីមេធាវីការពីក្តីលោកកឹមសុខគូបញ្ជាក់ថាតុលាការកំពូលកាលពីថ្ងៃទី5កក្កដាកន្លងទៅបានចរាចរបណ្ដឹងជំទាស់សំណុយក្រៅឃុំរបស់លោកកឹមសុខនិងបានទាត់ចោលបណ្ដឹងជំទាស់ការមិនអនុញ្ញាតឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលតទល់ក្តីនៅក្នុងតុលាការលោកកឹមសុខអ្នកខ្លំមើលបញ្ហានយោបាយនិងសង្គមត្រូវបានតុលាការឃុំខ្លួននៅក្នុងពន្ធនាគារតាំងតែពីខែមិនិនាមកម្លេះ RFI អាជ្ញាធរជាតិអប្សរាបានថ្លែងថាសំណង់ខុសច្បាប់ទាំងអស់ដែលបានសាងសង់នៅតំបន់អង្គរនឹងត្រូវរុះរើដោយគ្មានការលើកលែងនេះគឺជាខ្លឹមសារនៃសន្និសីទសារព័ត៌មានរបស់អាជ្ញាធរជាតិអប្សរាកាលពីថ្ងៃពុធសន្និសីទសារព័ត៌មានធ្វើឡើងដើម្បីដាស់តឿនឲ្យម្ចាស់សំណង់ខុសច្បាប់និងសាធារណជនទាំងអស់យល់ដឹងកាន់តែច្បាស់អំពីផលប៉ះពាល់នៃសំណង់ខុសច្បាប់ចំពោះបេតិកភណ្ឌអង្គរនិងចូលរួមអភិរក្សឲ្យបានគង់វង្សសំណុំរឿងជួញដូរឈើខុសច្បាប់ដែលមានជាប់ពាក់ព័ន្ធនឹងមន្ត្រីប្រចាំខេត្តមណ្ឌលគិរីចំនួន11នាក់ត្រូវបានផ្ទេរមកតុលាការក្រុងភ្នំពេញហើយកាលពីសប្តាហ៍មុននេះបើតាមមន្ត្រីតុលាការក្រុងភ្នំពេញការផ្ទេរសំណុំរឿងនេះធ្វើឡើងតាមការស្នើរបស់រដ្ឋមន្ត្រីក្រសួងយុតិធម៌យើងស្ដាប់សេចក្តីរាយការណ៍របស់សឿងភរិយដែលជាការចាក់ផ្សាយឡើងវិញលោកអ៊ីរ៉ានប្រធានលេខាធិការដ្ឋានរដ្ឋបាលសាលាដំបងរាជធានីភ្នំពេញឲ្យដឹងថាសំណុំរឿងពុករលួយពាក់ព័ន្ធនឹងការជួញដូរឈើក្នុងខេត្តមណ្ឌលគិរីត្រូវបានបញ្ជូនមកដល់សាលាដំបងរាជធានីភ្នំពេញនិងស្ថិតនៅក្នុងដៃរបស់អាយកាចាត់ការលើសំណុំរឿងនេះយោងតាមការចុះផ្សាយរបស់កាសែត Cambodia Daily សំណុំរឿងខាងលើនេះមានជាប់ពាក់ព័ន្ធនឹងមន្ត្រីខេត្តចំនួន11រូបរួមមានមេបញ្ជាការយោធានិងមេបញ្ជាការកងរាជអាវុធហត្ថខេត្តឬអាចទាំងព្រះរាជអាជ្ញាអមសាលាដំបងខេត្តនេះដែរអ្នកនាំពាក្យក្រសួងយុតិធធម៌ទាំង3រូបមិនអាចតាក់ទងសុំការបំភ្លឺបានទេនៅថ្ងៃទី12ខែកក្កដានេះលោកយ៉ានអារិនប្រធានសាលាដំបងខេត្តមណ្ឌលគិរីសូមមិនធ្វើអត្ថាធិប្បាយលើករណីខាងលើនេះចំណែកលោកមាសប្រុសអ្នកនាំពាក្យសាលាដំបងខេត្តមណ្ឌលគិរីបានដឹងថាសំណុំរឿងខាងលើនេះត្រូវបានបញ្ជូនមកសាលាដំបងក្រុងភ្នំពេញកាលពីថ្ងៃសុក្រសប្តាហ៍មុនហើយលោកមិនអាចបញ្ជាក់អត្តសញ្ញាណចំពោះអ្នកជាប់ពាក់ព័ន្ធទាំង11នាក់នោះទេប៉ុន្តែលោកថាអ្នកពាក់ព័ន្ធគឺជាមនុស្សដែលស្ថិតនៅក្នុងខេត្តមណ្ឌលគិរីនេះផ្ទាល់បើតាមលោកមាសប្រុសក្រៅពីអ្នកទាំង11នាក់នោះក៏មានមនុស្សផ្សេងទៀតជាប់ពាក់ព័ន្ធនឹងករណីពុករលួយខាងលើនេះដែរលោកប៉ែនបូណា
មន្ត្រីអាតហុកដែលតាមដានករណីនេះបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាការបញ្ជូនករណីអំពើពុករលួយក្នុងការជួញដូរឈើនេះធ្វើឡើងដោយសារតែសមាជិកភាពពាក់ព័ន្ធដល់មន្ត្រីក្នុងស្ថាប័នតុលាការខេត្តមណ្ឌលគិរីលោកប៊ុនណាយល់ឃើញថាប្រសិនបើសំណុំរឿងនេះបន្តទុកស៊ើបអង្កេតនៅក្នុងខេត្តមណ្ឌលគិរីនោះនឹងមិនអាចរកយុត្តិធម៌ឃើញទេលោកមាសប្រុសអ្នកនាំពាក្យសាលាដំបងខេត្តមណ្ឌលគិរីនិងលោកប៉ានប៊ុនណាមន្ត្រីអាតហុកថាករណីស៊ើបអង្កេតលើមន្ត្រីរបស់ខេត្តមណ្ឌលគិរីនេះពេលនេះធ្វើឡើងក្រោយពីមានការបង្ក្រាបការជួញដូរឈើខុសច្បាប់កាលពីខែកុម្ភៈហើយឈ្មោះឈើបានឆ្លាយដាក់លើមន្ត្រីរបស់ខេត្តដែលមានទាំងមេបញ្ជាការនិងព្រះរាជអាជ្ញាបាទតាមលោកប៊ុនណាឈ្មោះឈើបានផ្ដល់លុយទៅឲ្យមន្ត្រីនៅតាមព្រំដែនដើម្បីនាំឈើចេញអាគារបដិញសនឹងត្រូវរុះរើចាប់ពីថ្ងៃទី17ខែកក្កដានេះតទៅដើម្បីរៀបចំអភិវឌ្ឍឡើងវិញនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្រសួងបានគូបញ្ជាក់ទៀតថាការរុះរើនេះនឹងបង្កការរំខានដល់ប្រជាពលរដ្ឋដែលរស់នៅជុំវិញទីតាំងក៏ដូចជាអ្នកដំណើរឆ្លងកាត់ដែលទាមទារឲ្យប្រុងប្រយ័ត្ននិងរួមសហការផងដែរកម្មវិធីនេះសហការឧបត្ថម្ភដោយសាលាអន្តរជាតិ Bluebird ជាសាលាឯកទេសខាងអប់រំនិងអភិវឌ្ឍកុមារតូចដែលផ្ដល់បរិយាកាសសិក្សានិងការថែទាំល្អទទួលចុះឈ្មោះកុមារពីអាយុ2ឆ្នាំដល់6ឆ្នាំចំពោះកម្មវិធីសិក្សាមត្តេយ្យអន្តរជាតិគឺយកតាមស្តង់ដារប្រទេសអង់គ្លេសSinvenju ជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជាក្រុមហ៊ុន Cooling Film មានទទួលបិទ sticker បន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអាគារដ៏មានប្រសិទ្ធភាពព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ093 22 00 23ឬ092 99 88 77សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUSកាហ្វេ Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ ISI Palm ផលិតផលស័ង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធន់ជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel និងថ្នាំផ្សិត Trichoderma ប្រើថ្នាំផ្សិត Trichoderma ចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ012 588 135និង012 599 246ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរដ្ឋាភិបាលក្រុងបង្កើនថវិកាសម្រាប់វិស័យអប់រំក្នុងឆ្នាំ2018ឲ្យដល់$730 លានការបង្កើនថវិកានេះផ្ដោតសំខាន់ទៅលើគ្រូបង្រៀននិងសាលារៀនសម្រាប់រដ្ឋាភិបាលថវិកាប៉ុណ្ណេះគឺរដ្ឋបានចំណាយប្រហាក់ប្រហែលនឹងបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់ហើយសម្រាប់អង្គការសង្គមស៊ីវិលធ្វើការពាក់ព័ន្ធលើវិស័យអប់រំបានសាទរចំពោះការបង្កើននេះតែពួកគេនៅបារម្ភពីប្រសិទ្ធភាពនៃការចំណាយយើងស្ដាប់អេងគឹមហុងលោកវង្សសីវិសិទ្ធរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបញ្ជាក់ថាថវិការបស់ក្រសួងអប់រំយុវជននិងកីឡាត្រូវបានបង្កើនយ៉ាងគំហុកពលគឺប្រមាណតែ$269 លាននៅក្នុងឆ្នាំ2013ឡើងដល់ប្រមាណជា$677 លាននៅឆ្នាំ2017 $677 លាននេះគេនៅមិនទាន់គិតបញ្ចូលនៅចំណាយវិនិយោគបន្ថែមដោយរដ្ឋាភិបាលជូនទៅក្រសួងអប់រំនៅក្នុងការសាងសង់សាលារៀនបន្ថែមប្រមាណពី50ទៅ60 លានទៀតផងដែលឡែកចំពោះឆ្នាំ2018នេះវិញរដ្ឋាភិបាលក្រុងបង្កើនថវិកាសម្រាប់វិស័យអប់រំនៅក្នុងឆ្នាំ2018ឲ្យដល់$730 លានជាមួយនឹងគម្រោងនេះលោកស្រីអុកឆាយយ៉ាវីប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យមានយោបល់ចាការដែលបន្ថែមថវិកាទៅលើវិស័យអប់រំជារឿងមួយប្រសើរហើយដែលធ្វើឲ្យការអប់រំមានគុណភាពក៏ដូចជាការអប់រំដំណើរការទៅដោយរលូនប៉ុន្តែសូមឲ្យក្រសួងអប់រំការប្រើប្រាស់ថវិកាដែលបន្ថែមនេះទៅតាមទិសដៅទៅតាមគោលការណ៍ដែលអ្វីដែរមូលដ្ឋានក៏ដូចជាហេតុមួយត្រូវការកុំឲ្យបន្ថែមថវិកានេះគ្រាន់តែជាការបន្ថែមតែចាយវាទៅខុសខ្ទង់ខុសទិសដៅណានេះហើយជារឿងមួយដែលធ្វើឲ្យវិស័យអប់រំនៅតែអត់មានគុណភាពចា៎លោកស្រីហ៊ានថាដូច្នេះដោយសារតែកន្លងមកលោកស្រីមើលឃើញបែបមិនដែរចំពោះការចាយវាបញ្ហាថវិកានៅក្នុងវិស័យអប់រំលោកស្រីតាមពិតទៅកន្លងមកការចាយវាថវិកានៅក្នុងវិស័យអប់រំច្រើនតែ
ចាយវាខុសទិសដៅគឺចាយវាទៅលើតែមន្ត្រីធំទាំងដែលចុះបេសកកម្មណាមិនមែនចាយវាទៅលើអ្វីដែលសិស្សានុសិស្សលោកគ្រូអ្នកគ្រូកំពុងតែជួបប្រទះអសប្ថ្ងៃដូចជាការដែលខ្វះសភៅនៅតែខ្វះការដែលខ្វះសាលារៀននៅតែខ្វះអញ្ចឹងការចាយវាយហ្នឹងគឺខុសទិសដៅបង្វែរទិសដៅទៅរកអីផ្សេងអញ្ចឹងធ្វើឲ្យវិស័យអប់រំនៅតែมันមានតម្លាភាពបាទហើយនៅអត់មានគុណភាពចា៎លោកសុកទូចសាកលវិទ្យាធិការនៃសាកលវិទ្យាល័យខេមរៈយល់ឃើញផ្សេងកាលណាយើងបង្កើតវិស័យនេះពួកគេចង់ទៅថ្ងៃមុខការពង្រីកឬក៏ការអភិវឌ្ឍសេដ្ឋកិច្ចគឺពឹងផ្អែកទៅលើចំណេះដឹងមិនអាចពឹងផ្អែកទៅលើផលិតផលឬសម្បត្តិធម្មជាតិទេសម្បត្តិធម្មជាតិវាអាចអស់អញ្ចឹងអ្វីដែលជាគោលនយោបាយរបស់រដ្ឋាភិបាលឬក៏របស់ក្រសួងអប់រំនេះខ្ញុំថាពិតជាត្រឹមត្រូវដែលយើងរុញពួកប្រទេស5ដែលយើងអាចឧទាហរណ៍ដែលគេអភិវឌ្ឍពឹងផ្អែកទៅលើចំណេះដឹងមានសិង្ហបុរីមានប្រទេសជប៉ុនមានកូរ៉េខាងត្បូងមានតៃវ៉ាន់ហើយម៉ាឡេស៊ីឥឡូវនេះឈានចូលដល់ព្រុយណៃគេបារម្ភថាចុះបើអស់ប្រេងទៅជាយ៉ាងម៉េចអញ្ចឹងគេរុញទៅក្នុងវិស័យអប់រំនេះច្រើនណាស់ហើយវិស័យអប់រំពេលណាចាក់នៅក្នុងវិស័យអប់រំវាអត់ឃើញចំណេញមកវិញទេប៉ុន្តែ10ឆ្នាំក្រោយមកវាបានលទ្ធផលហើយលទ្ធផលវាជោគជ័យរយៈពេលវែងអានឹងការផ្ដល់អភិវឌ្ឍនៅក្នុងវិស័យអប់រំគឺជាកលៈទេសៈដ៏ល្អមួយនៅក្នុងសង្គមកម្ពុជាដែលយើងត្រូវតែមើលថាប្រទេសជិតខាងរបស់យើងគេសូមនាងអាចមើលគេគាត់ទៅចូលមកស្រុកយើងសូម្បីតែអ្នកធ្វើកញ្ចក់ក៏មានវិជ្ជាជីវៈដែលគេហៅថាបឋមជំនាញឬក៏កម្មករជំនាញសូម្បីតែកម្មករសំណង់របស់គេក៏គេមានវិជ្ជាជីវៈខុសពីយើងយកការងារធ្វើជាមេរៀនគេមិនអញ្ចឹងទេគេរៀនទ្រឹស្ដីឲ្យអនុវត្តហើយអញ្ចឹងការដែលគេចូលមកគេសូមយកកម្លាំងពលកម្មមកហើយធម្មតាកាលណាគេធ្វើអីគេចង់បានលទ្ធផលខ្ពស់ហើយមានគុណភាពខ្ពស់គឺមានវិជ្ជាជីវៈហ្នឹងហើយអញ្ចឹងខ្ញុំជឿថាអានេះគឺជាការល្អហើយដែលយើងចាក់ដេញថវិកាជាតិទៅក្នុងវិស័យអប់រំទោះបីជាពេលនេះប្រើរយៈពេលវែង10ឆ្នាំឯណោះទើបនឹងបានផលខ្ញុំថាវាជាការល្អសម្រាប់សង្គមនាពេលបច្ចុប្បន្ននិងថ្ងៃអនាគតបាទលោកសនជ័យប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកន្លងមកការបែងចែកទៅតាមសាលារៀនហ្នឹងគឺភាគច្រើនធ្វើទៅតាមផែនការបានន័យថាដល់សាលានឹងមានសិស្សគេឲ្យទៅតែសិស្សនឹងមានចំនួនច្រើនគេឲ្យទៅសាលានឹងច្រើនក៏ប៉ុន្តែយើងចង់បានរបៀបការបែងចែកថ្មីគឺបែងចែកទៅតាមតម្រូវការបានន័យថាសាលានឹងជាសាលាក្រីក្រសាលានៅទីជនបទដាច់ស្រយាលហើយមានតម្រូវការទៅការអភិវឌ្ឍត្រូវការកសាងហេដ្ឋារចនាសម្ព័ន្ធច្រើនគឺต้องឲ្យក្រសួងលើកទឹកចិត្តឲ្យសាលារៀនដែលជួបការលំបាកហ្នឹងលើកផែនការឡើងមកហើយក្រសួងទម្លាក់ថវិកាទៅតាមហ្នឹងទៅអានេះគេហៅថារបៀបនៃការបែងចែកថវិកាទៅតាមតម្រូវការជាក់ស្ដែងដើម្បីឲ្យមានហៅថាឱកាសនៃការអភិវឌ្ឍនៅសាលាហ្នឹងលោកសនជ័យបានបន្ថែមបើយើងចង់បានឲ្យការគោរពទៅ 20% នៃថវិកាជាស្របផងព្រោះអីនៅប្រទេសជិតខាងដូចជាឥណ្ឌូនេស៊ីហ្នឹងថវិកាផ្នែកអប់រំវាស្មើនឹង 20% នៃថវិកាជាសរុបក្នុងឆ្នាំរបស់គេលោកឆុតប៊ុនថងមន្ត្រីស្រាវជ្រាវផ្នែកទំនាក់ទំនងវប្បធម៌អប់រំនិងទេសចរណ៍នៃរាជបណ្ឌិតសភាកម្ពុជាការបង្កើននេះខ្ញុំគិតថាប្រសិនបើការប្រើប្រាស់កិច្ចថវិកាដែលត្រូវបានរដ្ឋាភិបាលលោកអនុម័តនិងដូចជារដ្ឋសភាអនុម័តកើហ្នឹងប្រើឲ្យចំទិសដៅអានឹងជាការប្រសើរបាទហើយក៏គួរអបអរសាទរដែរពីព្រោះថានៅពេលដែលយើងចង់បានធនធានមនុស្សល្អហើយកញ្ចប់ថវិការបស់យើងតិចអញ្ចឹងអាការកសាងធនធានមនុស្សល្អហ្នឹងពិតជាមិនអាចទៅបានទេដូចយើងចង់បានទំនិញល្អអញ្ចឹងគឺតើតែមានលុយច្រើនបានមានជំរឿនទិញទំនិញល្អហ្នឹងច្រើនការកសាងធនធានមនុស្សដូចគ្នាដែរយើងត្រូវការតាំងពីប្រាក់ខែគ្រូឲ្យខ្ពស់ដើម្បីឲ្យគាត់មានលំនឹងនៅក្នុងការបំពេញមុខរបរឬវិជ្ជាជីវៈរបស់គាត់យើងត្រូវការសម្ភារៈសិក្សាត្រូវការអគារសិក្សាត្រូវការសម្ភារៈផ្សេងៗទៀតជំនួយដល់ការរៀននិងការបង្រៀនមុននឹងយកប្រាក់នឹងទៅប្រើប្រាស់យើងសិក្សាមើលថាតើស្អីទៅជាចំណុចអតិភិបស្អីទៅជាចំណុចខ្វះខាតដែលយើងអត់ទាន់បានធ្វើដោយសារខ្វះលុយតែឥឡូវនេះយើងមានលុយ
បើយើងមានលុយយើងយកទៅបំពេញបន្ថែមកន្លែងហ្នឹងក្រសួងទាំងមូលកំព្រៀងធៀបដូចជារាងកាយយើងរាងកាយរបស់មនុស្សម្នាក់ដែរអញ្ចឹងមនុស្សម្នាក់កាលណាកើតចាស់ឈឺបាទអាចទៅដល់ស្លាប់អញ្ចឹងពេលដែលឈឺវាឈឺកន្លែងណាវាឈឺធ្មេញវាមានជំងឺកាពះជំងឺថ្លើមឬក៏ជំងឺអីមួយអញ្ចឹងយើងតើតែសិក្សាឲ្យច្បាស់ទើបយើងយកលុយដែលបានហ្នឹងយកទៅព្យាបាលតើយើងទៅព្យាបាលអីមុនព្យាបាលកម្រិតណាតាមវិធីណានៅមន្ទីរពេទ្យណាបាទហ្នឹងបានយើងព្យាបាលបានដូចគ្នាដែរព្រោះអប់រំមិនមែនបានកញ្ចប់លុយមកហើយយើងសប្បាយរីករាយពេកអបសាទរហ្នឹងគឺជាការគ្រប់គ្រាន់ទេដូច្នេះក្រសួងអប់រំក្រសួងពាក់ព័ន្ធត្រូវសិក្សាថាតើស្អីជាបញ្ហាដែលត្រូវដោះស្រាយពីព្រោះខ្ញុំជឿថាទោះបីថាក្រសួងអប់រំរដ្ឋាភិបាលក៏ដូចជារដ្ឋវិទ្យាដែលលោកអនុម័តកញ្ចប់ថវិកាហើយបានអះអាងថាជាកញ្ចប់ថវិកាមួយដែលកំពុងសហផែននឹងប្រទេសប្រជាជននៅក្នុងតំបន់ហើយក៏ដោយក៏ខ្ញុំមិនជឿថាលុយប៉ុណ្ណឹងវាគ្រប់គ្រាន់ទេដូច្នេះត្រូវតែសិក្សាមើលថាតើចំណុចណាជាចំណុចអតិភិបតែខ្ញុំនិយាយបែបនេះខ្ញុំអត់បាននិយាយអីជាក់លាក់ដោយសារខ្ញុំអត់បានស្រាវជ្រាវពីបញ្ហាហ្នឹងបាទអញ្ចឹងអវ៉ាថាតកតងនឹងប្រាក់ខែគ្រូតកតងនឹងសុខភាពគោលតកតងនឹងកម្មវិធីសិក្សាតកតងនឹងសម្ភារៈសម្រាប់ជួយសម្រួលដល់ការបង្រៀនការពិសោធន៍អីផ្សេងៗអញ្ចឹងត្រូវតែសិក្សាឲ្យច្បាស់ថាយើងត្រូវការអាណាខ្លាំងអាណាបើតអាណាតែមិនផុតយើងមកពេញកន្លែងហ្នឹងជាបដាបដាបើមិនដូចនោះទេយើងមិនដឹងថាយកលុយនេះទៅប្រើនៅកន្លែងណាទេលោកសុកទូចនេះវាជាការព្រួយបារម្ភមិនខុសពីយើងធ្វើផ្លូវល្អគេថាផ្លូវល្អពេកឬជីយន្តមកឲ្យពូកចរាចរណ៍មុនធ្វើផ្លូវដាក់ហុយពេកអានឹងវាជាយោបល់តាមពិតយើងមានប្រព័ន្ធធម្មតាកាលណាយើងចង់អភិវឌ្ឍអីមួយយើងមានគម្រោងតែគម្រោងប៉ុណ្ណឹងគេមិនគម្រោងមួយគេមិនតម្លាក់លុយទៅទាំងអស់ទេគេតម្លាក់លុយតាមដំណាក់កាល4ឬ3ដំណាក់កាលអញ្ចឹងយើងមានក្រុម audit ឬគេហៅថាក្រុមឯករាជ្យមួយសម្រាប់មើលការចាយវាយនោះវាត្រឹមត្រូវដែរទេឧទាហរណ៍ថាដំណាក់កាលទី1បោះប្រមាណ%25%លើកទី2 25% ហើយលើកទី3 50% យកអញ្ចឹងបើសិនជាអាទី1ជោគជ័យហើយទី2ជោគជ័យហើយគេបោះចូលទី3គេមិនអាចទម្លាក់ទៅទាំងអស់ដែលអត់មានទេធម្មតាគេសិតតែមានគោលការណ៍និងនីតិវិធីសម្រាប់ត្រួតត្រាតម្លាភាពនៅក្នុងការចាយវាយបើសិនជាយើងធ្វើឲ្យមានគម្រោងអាហ្នឹងវាបរាជ័យហើយបាទគេនិយាយថាជា master plan ឬក៏ជា block មេហ្នឹងគឺជាការគូស្នេហ៍ហើយបាទព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr រៀនភាសាបារាំងនៅក្នុងនេតិរៀនភាសាបារាំងនៅថ្ងៃនេះសូមអញ្ជើញលោកអ្នកសិក្សាពីកាលបរិច្ឆេទជាភាសាបារាំងជាមួយនឹងគួចគុណធារាដូចតទៅL'affaire du coffret 14e កាកទៅប៉ូស្តាល់របស់នាងណាឌយ៉ាបានធ្វើឲ្យខ្ញុំវឹកវរខ្លាំងខ្ញុំចាប់ផ្ដើមមានមន្ទិលសង្ស័យយ៉ាងខ្លាំងទៅលើភាពគ្មានទោសរបស់ខ្ញុំនិងទៅលើនាងណាឌយ៉ាតើខ្ញុំបានចូលរួមផ្សំគំនិតឬអត់ណោះស្រាប់ការចងចាំរបស់គាត់ជាបន្តទៀត Mardi 12 novembre au commissariat ស្នងការដ្ឋានឃើញទេមានវគ្គមួយទៀតហើយដែលមានចុះថ្ងៃខែអូខេជាថ្ងៃអង្គារមួយក្នុងខែវិច្ឆិកា12ប្រកបទិនអង្គារ5 12អញ្ចឹងជាសប្តាហ៍ក្រោយពីការលួច Commissariat Clignancourt, j'écoute. J'ai perdu ma carte d'identité. Oui, ici, commissariat Clignancourt. J'ai un vol de véhicule. Je voudrais un passeport. Oui, je vais rejoindre mon fils aux États-Unis. Commissaire Magne, un instant, s'il vous plaît. Oh, mon chien. J'en ai marre, moi. C'est ma faute. Ah, commissaire Magne? Alors, Madame Breton, Nadia. Asseyez-vous. Vous êtes né le 12 mars 1968. Oui. Domicile Hôtel Montmartre. Le 12 mars 12 ខែមិនិនាតែ1968គឺជាឆ្នាំយល់ហើយ1968ជា
ជាថ្ងៃខែឆ្នាំកំណត់របស់គាត់យ៉ាងហោចណាស់ខ្ញុំដឹងអាយុគាត់ហើយពេលនេះ Vous êtes né le 12 mars 1968. Oui. Domicile Hôtel Montmartre. C'est ça. Et qu'est-ce que vous faites au musée de la vie romantique? Je travaille sur Georges Sand, justement. តែខ្ញុំបានឮច្បាស់ណាស់ម៉ាញកុំមីសារីយ៉ាគ្លីយ៉ងគួខ្ញុំក៏អញ្ចឹងដែរគឺទីនោះហើយដែលខ្ញុំបានណាត់ជួបជាមួយនគរបាលខ្ញុំត្រូវតែចេញទៅ Entrez. Ah, voilà notre journaliste. Je m'appelle Magne, Charles Magne. Votre nom? Je m'appelle Boun, Lucas Boun. Alors, vous habitez l'hôtel Montmartre, comme Nadia. Quelle est votre nationalité? Nationalité? Oui, je suis cambodgien. Ah, l'exposition sur la vie de Georges Sand, c'est chez vous. Alors, qu'est-ce que vous faites à Paris? Pardon? Vous faites? Je ne comprends pas. Oui, vous. Au musée, à l'hôtel des Arts, le coffret, hein? Alors? Je travaille. Je suis journaliste. C'est ça. Et le coffret de Georges Sand, c'est un souvenir de vacances. Je m'appelle Magne, Charles Magne. គាត់បានតាំងខ្លួនឯងដូចជា James Bond អញ្ចឹងគាត់ជាអ្នកចោទប្រកាន់ខ្ញុំ Alors qu'est-ce que vous faites à Paris? Vous faites? Je fais, tu fais, il fait, nous faisons, vous faites, ils font. មកពីកិរិយាសព្ទ faire តើខ្ញុំបានធ្វើអ្វីខ្លះនៅទីក្រុងប៉ារីសតែដូចជាច្បាស់ហើយតើណោះខ្ញុំធ្វើការងារសម្រាប់សរសេរអត្ថបទរបស់ខ្ញុំហើយដែលម៉ាញនោះមានជំនឿថាខ្ញុំជាអ្នករួមគំនិតជាមួយនាងណាឌីយ៉ាអងស៊ូនីនៅវ៉ាកងហើយមានស្អីទៀតណោះ À suivre. ភូមិសាស្ត្រនយោបាយអក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFI លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងជិតឈានដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នាងខ្ញុំសូមជូនព័ត៌មានសំខាន់ឡើងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃសៅរ៍នេះបានចេញមុខបដិសេធចោលពាក្យចចាមអារាមដែលបន្តតគ្នាថាលោកកំពុងនៅបរទេសព្យាបាលជំងឺក្រោយពេលធ្លាក់ខ្លួនជាធ្ងន់តាមរយៈវីដេអូឃ្លីបលើទំព័រ Facebook លោកនាយករដ្ឋមន្ត្រីបញ្ជាក់ថាលោកកំពុងមានវត្តមាននៅទីក្រុងភ្នំពេញហើយពាក្យចចាមអារាមទាំងឡាយគួរត្រូវលុបបំបាត់ចំណែកឯលោកប្រធាចារ្យលឺឡៃស្រេងអតីតមន្ត្រីជាន់ខ្ពស់គណៈបកហ្វុនស៊ុនពេជ្រនៅថ្ងៃនេះបានផ្ញើលិខិតចំហពីដាច់ដោយឡែកទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិតែក្នុងបំណងតែមួយគឺឲ្យស្នើទៅរដ្ឋសភាបង្កើតច្បាប់ការពារនាយករដ្ឋមន្ត្រីគ្រប់រូបដែលផុតអាណត្តិនៅក្នុងលិខិតចំហនេះបញ្យល់ថាច្បាប់នេះគឺដើម្បីជាការលើកទឹកចិត្តចំពោះគោលបំណងក្នុងការដឹកនាំប្រទេសក្នុងអាណត្តិរបស់ខ្លួនកន្លងមកនិងដើម្បីរក្សាសន្តិភាពជូនប្រទេសជាតិឲ្យបានឋិតថេរជានិរន្តរ៍ក្រសួងទេសចរនឹងរៀបចំពិធីបុណ្យសមុទ្រលើកទី6នៅខេត្តកែបនាចុងខែធ្នូដែលនេះជាដំណើរវិលជុំទី2បន្ទាប់ពីខេត្តកែបទទួលរៀបចំបុណ្យសមុទ្រម្ដងរួចមកហើយអ្នករៀបចំកម្មវិធីបានអះអាងថាពិធីបុណ្យសមុទ្រនៅឆ្នាំនេះមានលក្ខណៈពិសេសជាងបណ្ដាឆ្នាំមុនៗដោយមានការប្រណាំងទូកក្ដោងនិងមានសិល្បៈនៃការបាញ់ទឹកអមជាមួយនឹងបទភ្លេងលោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 2 នេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 2:30 នាទីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកសូមលោកអ្នកនាងរងចាំតាមដានស្ដាប់កម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៀតនៅវេលាម៉ោង 7 យប់ដែលជាការរៀបចំជូនដល់រដ្ឋមូនីកាខ្ញុំសូមអរគុណស៊ីថាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំសពិសេសនៅសាការីសូមអរគុណសូមគោរពលា